វិធីសាស្ត្របង្កើនភាពជឿជាក់លើខ្លួនឯងទី1និយាយពាក្យវិជ្ជមានមកកាន់ខ្លួនឯងឲ្យបានច្រើនផ្លាស់ប្ដូរការគិតរបស់យើងកន្លែងណាដែលយើងគិតថាយើងអត់ជឿជាក់លើខ្លួនឯងប្ដូរមកនិយាយពាក្យវិជ្ជមានលើទឹកចិត្តខ្លួនឯងឧទាហរណ៍ថាយើងគិតថាយើងអត់អាចធ្វើបានយើងត្រូវប្រាប់ខ្លួនឯងថាខ្ញុំអាចធ្វើបានបើយើងគិតថាយើងអត់ស្អាតយើងត្រូវប្រាប់ខ្លួនឯងថាយើងស្អាតខ្ញុំស្អាតត្រូវតែមានភាពជឿជាក់លើខ្លួនឯងនិយាយពាក្យល្អៗមកកាន់ខ្លួនឯងឲ្យបានច្រើនទី2នៅក្បែរមនុស្សវិជ្ជមានមនុស្សដែលតែងតែគ្រប់គ្រងយើងលើកទឹកចិត្តយើងជឿជាក់លើយើងយើងនៅក្បែរគាត់ធ្វើឲ្យយើងមានកម្លាំងចិត្តមានភាពជឿជាក់កុំនៅក្បែរមនុស្សណាដែលតែងតែទាញយើងថយក្រោយតែងតែអត់ទុកចិត្តលើយើងតែងតែនិយាយបង្អាក់យើងអត់ឲ្យយើងមានកម្លាំងចិត្តក្នុងការធ្វើអ្វីមួយដែលយើងចង់ធ្វើអញ្ចឹងប្ដូរពីនៅក្បែរមនុស្សអវិជ្ជមានទៅនៅក្បែរមនុស្សដែលល្អមនុស្សវិជ្ជមានមនុស្សដែលតែងតែគ្រប់គ្រងយើងហើយជឿជាក់លើសមត្ថភាពយើងទី3ចាប់ផ្ដើមចេញពីជំហានតូចតូចទោះបីជាយើងមានការងារឬក៏គោលដៅរបស់យើងធំពិតមែនប៉ុន្តែយើងត្រូវបែងចែកគោលដៅរបស់យើងចេញជាជំហានតូចតូចហើយយើងអនុវត្តធ្វើវាម្ដងតិចម្ដងតិចនៅពេលដែលយើងធ្វើវាបានជោគជ័យយើងអបអរសាទរជាមួយនឹងខ្លួនឯងនៅអ្វីយើងសម្រេចបានសប្បាយចិត្តនៅអ្វីយើងអាចធ្វើបានអញ្ចឹងយើងកាន់តែមានភាពជឿជាក់លើខ្លួនឯងកាន់តែខ្លាំងព្រោះដោយសារតែយើងអាចធ្វើបានកុំកំណត់គោលដៅធំពេកហើយនៅពេលដែលយើងធ្វើទៅធ្វើអត់បានតាមដូចបំណងរបស់យើងយើងមានអារម្មណ៍ថាបាក់ទឹកចិត្តហើយបាត់បង់ភាពជឿជាក់លើខ្លួនឯងអញ្ចឹងចាប់ផ្ដើមចេញពីជំហានតូចតូចទី4ភាពស្រស់ស្អាតនិងសម្រស់សម្រស់គឺជាផ្នែកមួយដែលធំមែនទែនដែលធ្វើឲ្យយើងមានភាពជឿជាក់លើខ្លួនឯងអញ្ចឹងយើងត្រូវតែតុបតែងខ្លួនស្លៀកពាក់ឲ្យបានស្អាតឲ្យយើងមានអារម្មណ៍ល្អមានក្លិនក្រអូបឲ្យយើងមានភាពជឿជាក់លើរាងកាយរបស់យើងណាហើយមិនថាទាំងដំណើរនៃការដើរឬក៏ឈរឬក៏អង្គុយយើងត្រូវដកខ្លួនឲ្យបានត្រង់ហើយពេលយើងនិយាយជាមួយគេអីកុំនិយាយដោយអត់មានភាពជឿជាក់លើខ្លួនឯងឬក៏ខ្លាចគេងើយមុខឡើងភ្នែកពេលយើងនិយាយមួយគេយើងសម្លឹងមើលគេឲ្យចំចំហើយការនិយាយស្ដីអីនិយាយដោយមួយមួយច្បាស់ច្បាស់អត់លឿនពេកអត់យឺតពេកនិយាយដោយមានភាពជឿជាក់លើខ្លួនឯងហើយកុំខ្លាចគេទី5ចេញពីតំបន់សុវត្ថិភាពចេញពី comfort zone របស់ខ្លួនឯងសាកល្បងធ្វើរឿងអីដែលថ្មីដែលយើងអត់ដែលបានធ្វើពីមុនមកហើយយើងគិតថាយើងអត់អាចធ្វើបានយើងខ្លាចក្នុងការធ្វើរឿងទាំងអស់ហ្នឹងអញ្ចឹងយកឈ្នះភាពភ័យខ្លាចខ្លួនឯងធ្វើអ្វីដែលយើងចង់ធ្វើហើយយើងខ្លាចអត់ហ៊ានធ្វើត្រូវមានភាពក្លាហានហើយធ្វើរឿងទាំងអស់ហ្នឹងដល់ពេលដែលអ្នកទាំងអស់គ្នាជំនះភាពភ័យខ្លាចរបស់ខ្លួនឯងបានធ្វើរឿងទាំងអស់ហ្នឹងបានអ្នកទាំងអស់គ្នានឹងមានភាពជឿជាក់លើខ្លួនឯងជាងមុនទី6អភិវឌ្ឍសមត្ថភាពខ្លួនឯងឲ្យខ្លាំងពូកែការបន្តការរៀនសូត្រអីដែលថ្មីថ្មីតាមរយៈការអានសៀវភៅការមើលវីដេអូចែករំលែកឬក៏បំពេញបន្ថែមនៅចំណេះជំនាញណាដែលយើងចង់ដឹងចង់ចេះហើយយើងនៅខ្វះខាតរៀនសូត្រវាបន្ថែមព្រោះចំណេះដឹងចំណេះជំនាញធ្វើឲ្យយើងមានភាពជឿជាក់លើខ្លួនឯងចេញពីខាងក្នុងមកព្រោះយើងស្គាល់ខ្លួនឯងច្បាស់យើងដឹងពីសមត្ថភាពរបស់ខ្លួនឯងថាយើងអាចធ្វើបានយើងជឿជាក់លើអ្វីដែលយើងមានអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។